នេះរត់ក្រោយអ៊ីស្រាអែលបានកិនកំទេចព្រំដែនវាយចូលឈ្លានពានទឹកដីលីបង់បានចាប់ផ្ដើមហើយអត្ថបទមុន True Insider បានលើកឡើងនៃការមកដល់ចំនួនទ័ព100,000នាក់របស់អ៊ីស្រាអែលនៅមាត់ទ្វាររបងលីបង់ដាស់មកស្ដាប់បញ្ជាដាច់ខាតពីរដ្ឋមន្ត្រីការពារជាតិអ៊ីស្រាអែលវិញម្ដងលោកអ៊ីស្រាអែលខិតបានបញ្ជាក់ច្បាស់ថារូបលោកនិងលោកនេតាន់យ៉ាហ៊ូបានបញ្ជាឲ្យកងទ័ពសម្រុកទៅមុខដើម្បីវាយដណ្ដើមយកចំណុចយុទ្ធសាស្ត្រនៅក្នុងទឹកដីលីបង់តែម្ដងរបាយការណ៍ចេញពីគេហទំព័រ New Wire ដែលបានចុះផ្សាយនៅថ្ងៃទី3មិនិនានេះឯងបានល្បិតថាបន្ទាប់ពីបានសម្រុកវាយប្រហារតាមដែនអាកាសយ៉ាងចាស់ដៃអស់រយៈពេលជាច្រើនថ្ងៃចូលមកដល់ថ្ងៃអង្គារទី3មិនិនានេះគឺការរុញរត់ក្រោះនិងកងពលធំទី91ឆ្លងកាត់ព្រំដែនចូលឈ្លានពានដីគោកប្រទេសលីបង់ជាផ្លូវការប្រតិបត្តិការនេះមិនមែនគ្រាន់តែជាការចូលទៅបាញ់ហើយដកថយនោះទេប៉ុន្តែជាការវាយដណ្ដើមនិងកាន់កាប់ចំណុចយុទ្ធសាស្ត្រសំខាន់ដើម្បីបង្កើតនៅអ្វីដែលអ៊ីស្រាអែលហៅថាស្រទាប់សន្តិសុខបន្ថែមការប្រើប្រាស់គ្រឿងចាក់ឈូសឆាយយោធាដើម្បីរៀបចំផ្លូវបង្ហាញទាំងច្បាស់ថាអ៊ីស្រាអែលមានបំណងដាក់ទ័ពឈរជើងនៅទីនោះដើម្បីគ្រប់គ្រងភូមិសាស្ត្រទាំងស្រុងការឈ្លានពានតាមដីគោកលើកនេះត្រូវបានធ្វើឡើងក្រុមយុទ្ធនាការតោកំណាចដែលមានគោលដៅធំចំនួន2ទី1គឺការកំទេចរចនាសម្ព័ន្ធក្រមដីនិងឃ្លាំងអាវុធរបស់ក្រុមហេបឡោះដែលមីស៊ីពីលើមេឃមិនអាចកំទេចបានទាំងអស់ទី2គឺការបង្ខំឲ្យក្រុមហេបឡោះត្រូវតែដកហូតអាវុធទាំងស្រុងដើម្បីធានាសុវត្ថិភាពដល់ពលរដ្ឋអ៊ីស្រាអែលនៅភាគខាងជើងយុទ្ធសាស្ត្រនេះគឺជាការវាយប្រហារចំចំណុចខ្សោយបំផុតរបស់អ៊ីរ៉ង់ដែលជាមេខ្លោងដ៏ធំដោយសារតែការបាត់បង់មូលដ្ឋានក្រមដីនោះមានន័យថាអ៊ីរ៉ង់នឹងបាត់បង់ខែលការពារដ៏សំខាន់បំផុតរបស់ខ្លួនជាប់ព្រំដែនអ៊ីស្រាអែលប៉ុន្តែការឈ្លានពានដីគោកលើកនេះបានរងការរិះគន់យ៉ាងខ្លាំងពីសំណាក់រដ្ឋាភិបាលលីបង់ដែលបានចាត់ទុកថាជាការរំលោភអធិបតេយ្យភាពជាតិយ៉ាងធ្ងន់ធ្ងរសមរភូមិជើងគោកនេះបានចាប់ផ្ដើមស្រូបយកជីវិតមនុស្សកាន់តែច្រើនដោយគ្រាន់តែថ្ងៃដំបូងមនុស្សជាង30នាក់បានបាត់បង់អាយុជីវិតខណៈដែលក្រុមហេបឡោះបានវាយបកវិញដោយប្រើរ៉ុកែតនិងដ្រូនសម្ដៅទៅលើមូលដ្ឋានទ័ពអ៊ីស្រាអែលសកម្មភាពទាំងអស់នេះបានបង្ហាញថាសង្គ្រាមជើងគោកនេះនឹងក្លាយជាសមរភូមិស៊ីសាច់ហុតឈាមនិងអាចអស់បន្លាយពេលរាប់សប្តាហ៍ដោយដែលលោកដូណាល់ត្រាំបានប្រមានទុករួចមកហើយមកដល់កន្លែងនេះយើងសង្កេតយ៉ាងច្បាស់តែម្ដងគោលដៅលើកនេះគឺជាការទៅដណ្ដើមដីដើម្បីដាក់ទ័ពឈរជើងនិងបោះសម្អាតក្រុមហេបឡោះឲ្យដល់ឫសគល់តែម្ដងតួយ៉ាងមេទ័ពអ៊ីស្រាអែលលោកអ៊ីស្រាអែលខិតបានបដិញ្ញាថានឹងមិនដកថយទេបើគំនិតអាវុធរបស់ហេបឡោះមិនទាន់អស់នេះជាសញ្ញាអាសន្នធំបំផុតព្រោះនៅពេលដែលទ័ពថ្មើរជើងបុកទង្គិចគ្នាឈាមនឹងស្រក់លើដីកាន់តែច្រើនខ្ញុំសំអាងវណ្ណៈ True Insider Amazing take. Gansberg, a real German premium beer. ពិសាដោយការទទួលខុសត្រូវ